ជម្រាបសួរម្ដងទៀតទៅកាន់អ្នកមើលទាំងអស់គ្នាផងដែរបាទហើយថ្ងៃនេះខ្ញុំមានវីដេអូមួយសម្រាប់បង្ហាញដល់ពុកម៉ែបងប្អូនទីហើយថ្ងៃនេះគឺខ្ញុំមានសកម្មភាពផ្លែផ្លែទីហើយសម្រាប់បង្ហាញដល់បងប្អូនទស្សនិកជនលេងផងដែរហើយជាបន្តនេះគឺខ្ញុំធ្វើដំណើរនៅតាមផ្លូវជាមួយនឹងទេសភាពដ៏ស្រស់ស្អាតនៅតាមផ្លូវផងដែរដែលសារយុគមិញមានភ្លៀងធ្លាក់ទៅរៀងរាល់បន្តិចបងប្អូនហើយឥឡូវនេះខ្ញុំចាប់ផ្ដើមចេញដំណើរទៅកាន់កន្លែងដែលខ្ញុំត្រូវទៅហើយពុកម៉ែបងប្អូនឥឡូវនេះខ្ញុំក៏បានមកដល់គោលដៅដែលខ្ញុំត្រូវធ្វើហើយទាំងអស់នេះគឺជាកន្លែងដែលខ្ញុំត្រូវយកពួកវាទៅចងកន្លែងដែលមានស្មៅច្រើនដើម្បីពួកវាស៊ីហើយនេះផងដែរជាការងារដែលខ្ញុំតែងតែធ្វើវាជាប្រចាំថ្ងៃហើយសម្រាប់បងប្អូនដែលពេញចិត្តនឹងការបង្ហាញរបស់ខ្ញុំក៏ដូចជាធ្វើវីដេអូបែបសម្ាញ់សម្ាញ់បែបនេះសូមបងប្អូនជួយគាំទ្រក៏ដូចជាចុច Subscribe ឆ្នាំ YouTube ខ្ញុំនៅមួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីហើយជាស្រ័យផងដែរថ្ងៃនេះមានព្រៀងកោដែលរំខានក្នុងការបញ្ចូលសម្លេងផងដែរហើយជាស្រ័យផងចំពោះវីដេអូដែលមើលទៅរៀងកើកើបងប្អូនដោយសារកាមេរ៉ាយើងគាត់អត់ទាន់ចេះកាន់ទេហើយឥឡូវនេះយើងមករីវីវអំពីក្បៃរបស់យើងវិញម្ដងតោះពីពូវីស៊ីឆ្អែតហើយយើងក៏បានយកមកចងនៅក្នុងវាលស្រែដែលយើងអត់បានធ្វើទេហើយយើងក៏បានមកលាងទឹកអញ្ចឹងទៅដៃលាងជើងដើម្បីរៀបចំធ្វើកន្លែងសម្រាប់អញ្ចឹងទៅហើយឥឡូវនេះខ្ញុំក៏ប្រហែលតែកាន់ឈើដើម្បីមកធ្វើកន្លែងសម្រាប់នេះជាកម្មភាពដែលខ្ញុំចង់បង្ហាញបងប្អូនហើយជាបន្តទៀតនេះខ្ញុំក៏បានតែរកកន្លែងដែលមានម្លប់ដើម្បីឲ្យមានភាពត្រជាក់បងប្អូនដោយសារកំពុងបើកថ្ងៃហើយឥឡូវនេះខ្ញុំបានរៀបចំរួចប្រហែលជា 80% ហើយចិត្តបាននៅហើយកន្លែងនេះគឺកន្លែងដេកបងប្អូនដេកនៅពេលសម្រាប់ពីការចាំកបីដោយសារយើងអត់ទៅផ្ទះទេយើងទៅចាំកបីយើងហូបបាយនៅព្រៃនឹងតែម្ដងបាទក៏សូមអរគុណផងដែរចំពោះបងប្អូនដែលបានតាមដានវីដេអូដល់ខ្លីមួយនេះខ្ញុំអត់ធ្វើបែងទេបងប្អូនដោយសារតែខ្លាចបងប្អូនធុញបងប្អូនបើចិត្តវីដេអូសូមជួយខមមិនខាងក្រោមផងជួបគ្នានៅវីដេអូក្រោយទៀតអរគុណសម្រាប់ការទស្សនាវីដេអូ